ថ្ងៃនេះមកផ្ទះក្មួយលេងហើយជាអន្សមញ៉ាំទាំងអស់គ្នាហើយមានគួងមានអីទៀតតិចទៀតបានជួបជុំគ្នាញ៉ាំមកផ្ទះនេះមកផ្ទះម្ចាស់ផ្ទះនេះក្មួយក្មួយគាត់នៅចិត្តស្អីគេហួ LA ចាខាចាខាខ្ញុំអត់ដឹងអង់គ្លេស friend ចាឥឡូវជាអន្សម គាត់ថាក្មួយខ្ញុំគាត់នៅស្រុកខ្មែរគាត់ទូចគាត់អត់ដឹងធ្វើអីដល់ពេលគាត់ឡើងមកស្រុកអាកៀងស្អីគាត់ចេះដែរតិចទៀតខ្ញុំចាំប្រាញ់បង្ហាញ friend គាត់ចេះដាំផ្កាដាំផ្លែឈើបន្លែប្លុកអីអើយគួរនឹកឃើញតែគាត់ចេះទាំងអស់សោះ គាត់ចេះទាំងអស់ហ្នឹងតិចទៀតចេញទៅខាងក្រៅម្ដងឥឡូវមើលការជៀនសំសិនយ៉ាប់ញ៉ាំទាំងអស់គ្នា កសា នេះហានិយាយកាពិតទេកូនអត់ដល់ភាសាអត់ភាសានិយាយកាពិតទេសើក្មួយគាត់ដឹងច្រើនគាត់ដឹងច្រើនណាដែលនៅស្រុកខ្មែរក៏អត់ចេះធ្វើអីមានអ្នកនៅដាំបាយហូបអីអីដល់ពេលគាត់មកអាមេរិកស្អីគាត់ចេះធ្វើដែរដាំផ្កាដាំបន្លែញ៉ាំរៀបចំផ្ទះក្លាយជាភរិយាដ៏ល្អគំរូល្អ អូយ ឡើងចង់និយាយបើនិយាយខ្មែរគេថាស្រីគ្រប់លក្ខអានេះស្លាញ់ប្តីហៅទៅជាស្រីគ្រប់លក្ខអានេះណាមើលហើយនេះ តែសារមានប្តីសោះ Bye, see you next video.